្រិមត្តរបស់ The Bridge Time ជាទីមេត្រីក្រុមអ្នកវិទ្យាសាស្ត្រ Norway បានអះអាងថា COVID-19 គឺបង្កើតចេញពីមន្ទីរពិសោធន៍យ៉ាងពិតប្រាកដអ្នកវិទ្យាសាស្ត្រសញ្ជាតិ Norway លោក Bergen Sørensen បានអះអាងថាវីរុស Novel Corona គឺមិនមែនកើតឡើងដោយធម្មជាតិនោះទេគឺជាការបង្កើតឡើងដោយបន្ទុកមន្ទីរពិសោធន៍ការអះអាងរបស់សហនិពន្ធនៃការសិក្សារួមអំពីជីវសាស្ត្ររវាងប្រទេសអង់គ្លេសនិង Norway ដែលសម្រង់យកមកចុះផ្សាយដោយសារព័ត៌មានសហរដ្ឋអាមេរិក The Forbes នាថ្ងៃទី7ខែមិថុនាឆ្នាំ2020នេះការសិក្សារបស់ក្រុមលោកសាស្ត្រាចារ្យរូបនេះបានបង្ហាញឲ្យឃើញថាផុសតាំងដែលជាច្បាស់នោះគឺថាប្រូតេអ៊ីនដែលគេច្បិចយកមកសិក្សាគឺមានលទ្ធផលវិជ្ជមានដោយថាមានការចាក់បញ្ចូលនៅប្រូតេអ៊ីនសម្បនិមិត្តឬផលិតដោយមនុស្សមិនមែនកើតមកឯងដោយធម្មជាតិនោះទេក្រុមអ្នកវិទ្យាសាស្ត្របានកត់សម្គាល់ឲ្យឃើញថាបំលាស់ទី DNA វីរុសនេះគឺសម្របខ្លួនបានទៅនឹងមនុស្សការសិក្សានេះបន្តពន្យល់អំពីហេតុផលសម្រាប់ការអភិវឌ្ឍវ៉ាក់សាំង BioVac 19ហើយឥឡូវនេះកំពុងស្ថិតនៅក្នុងការអភិវឌ្ឍមុននឹងដាក់ឲ្យមានការព្យាបាលលោកសាស្ត្រាចារ្យ Sørensen បានប្រាប់ទៅកាន់សារព័ត៌មានអន្តរជាតិជាច្រើនដោយបន្តអះអាងថា DNA របស់វីរុសនេះគឺខុសគ្នាឆ្ងាយណាស់ពីវីរុស SARS ហើយគឺជាវីរុសដែលមិនមែនកើតមកដោយធម្មជាតិនោះទេគាត់បានបន្ថែមថាចិននិងសហរដ្ឋអាមេរិកគឺមានប្រវត្តិធ្លាប់សិក្សាអំពីវីរុសនេះនៅក្នុងបន្ទប់មន្ទីរពិសោធន៍លោកបានអះអាងថាប្រទេសទាំងពីរនេះគឺធ្លាប់ចូលរួមសិក្សាដើម្បីស្វែងយល់ពីធាតុបង្ករបស់ជំងឺនេះនិងការចម្លងនៃជំងឺរាតត្បាតដែលមានសក្តានុពលដ៏មហិមាបែបនេះការពិគ្រោះដែលផ្ទុះនៅជំងឺនេះដំបូងគឺសង្កត់របស់អ៊ីស្រាអែលម្នាក់ដែលធ្លាប់ធ្វើការសិក្សាយ៉ាងសម្ងាត់អំពីការស្រាវជ្រាវលើការពង្រឹងសមត្ថភាពអាវុធជីវសាស្ត្ររបស់ចិនបានអះអាងថាចិនគឺជាអ្នកបង្កើតឡើងនៅវីរុសប្រភេទនេះហើយគ្មានឡើយនៅលទ្ធភាពដែលវីរុសនេះកើតឡើងដោយឯងដោយធម្មជាតិលោកថាមន្ទីរពិសោធន៍ពេកាត់ឬមន្ទីរពិសោធន៍ P4 ជាភាសាអង់គ្លេសគឺជាមន្ទីរពិសោធន៍ទំនើបជាងគេនៅលើផែនដីហើយជាងនេះទៅទៀតបើតាមការសម្រង់យកមកចុះផ្សាយរបស់វិទ្យុអាស៊ីសេរីសម្រាប់ប្រទេសចិនគឺចិនកំពុងសងំផលិតអាវុធជីវសាស្ត្រម្យ៉ាងដែលអាចសម្លាប់មនុស្សបានយ៉ាងរង្គាលអស់រយៈពេលជាច្រើនខែមកហើយពាក្យចចាមអារាមទាំងនេះបានធ្វើឲ្យចិនខឹងសម្បាណាស់ដែលគេចោទថាខ្លួនជាអ្នកបង្កើតដោយបែកធ្លាយចេញពីមន្ទីរពិសោធន៍មេរោគជីវសាស្ត្រដែលមានមូលដ្ឋាននៅឯទីក្រុងអ៊ូហានអ្នកនាំពាក្យស្ថានទូតចិននិងអ្នកជំនាញនៅមន្ទីរពិសោធន៍របស់ចិនជាច្រើនគឺបានទាត់ចោលលើការចោទប្រកាន់ដោយគ្មានមូលដ្ឋានបែបនេះដោយអះអាងថាខ្លួនមិនដែលឡើយសំបីតែគិតឬសំបីតែយកខ្លួនទៅពិសោធន៍នឹងជំងឺបែបនេះដែល DNA មានភាពស្រដៀងទៅនឹងវីរុស SARS-CoV-2 ក៏ដោយតែបើយើងទៅតាមលោកសាស្ត្រាចារ្យ Sørensen លោកថាជំងឺនេះគឺជាការស្រាវជ្រាវយ៉ាងពិតប្រាកដរបស់អ្នកវិទ្យាសាស្ត្រជាច្រើនហើយក្រោយមកក្រុមអ្នកវិទ្យាសាស្ត្រ Norway និងអង់គ្លេសបានធ្វើការស្រាវជ្រាវយ៉ាងលម្អិតហើយអះអាងថាជំងឺនេះគឺបែកធ្លាយចេញពីមន្ទីរពិសោធន៍យ៉ាងពិតប្រាកដលោកសាស្ត្រាចារ្យ Dealer ដែលធ្លាប់មានបទពិសោធន៍ជាមន្ត្រីស៊ើបការសង្កាត់នៃភ្នាក់ងារស៊ើបការសង្កាត់MI6ចាប់តាំងពីឆ្នាំ1999ដល់ឆ្នាំ2004បានប្រាប់មកកាន់សារព័ត៌មាន Daily Telegraph ដោយបញ្ជាក់អំពីរបាយការណ៍ស្រាវជ្រាវថាជំងឺរាតត្បាតជាសកលនេះអាចបង្កនិងបង្កើតដោយមនុស្សជាតិចេញពីមន្ទីរពិសោធន៍លោកបានបន្ថែមបន្តថាសវត្ថភាពនៃមេរោគជីវសាស្ត្រនេះអាចប្រហែលជាបែកធ្លាយចេញពីមន្ទីរពិសោធន៍ហើយคล้ายទៅជាជំងឺរាតត្បាតនៅលើពិភពលោករួចបែកជាទម្លាក់កំហុសទៅលើសត្វប្រជិលទៅវិញលោកបន្តថាមេរោគនេះគឺបែកធ្លាយដោយអចេតនាពីចិនហើយចិនផងដែរក៏ព្យាយាមលាក់កំបាំងអន្តរជាតិដើម្បីទប់ស្កាត់កំហឹងរបស់ពិភពលោកលោកថាខ្ញុំគិតថាវាបានចាប់ផ្ដើមដោយចៃដន្យបញ្ហានេះចោទជាសំណួរសួរថាតើចិននឹងទទួលខុសត្រូវនឹងថាតើចិនគួរផ្ដល់សំណងឬអត់ខ្ញុំគិតថាការនេះនឹងធ្វើឲ្យប្រទេសទាំងអស់គិតតាមរយៈទំនាក់ទំនងរបស់ពួកគេជាមួយប្រទេសចិននិងរបៀបដែលពួកគេតាក់ទងនឹងភាពជាអ្នកដឹកនាំរបស់ចិនលោកក៏បានបន្ថែមទៀតថារបាយការណ៍នេះត្រូវបានបោះពុម្ពផ្សាយតាមរបៀបវិទ្យាសាស្ត្រជៀសវាងកំហឹងប្រទេសនៅលើពិភពលោកដែលអាចនឹងខឹងគុំគួនទៅលើចិនកាលពីខែមករាឆ្នាំ2020នេះយោងតាមការចុះផ្សាយរបស់សារព័ត៌មានសហរដ្ឋអាមេរិក The Times គឺលោក Danny Shoham អតីតមន្ត្រីស៊ើបការជាន់ខ្ពស់អ៊ីស្រាអែលដែលធ្លាប់ស៊ើបការយ៉ាងសម្ងាត់ទៅលើកម្មវិធីអាវុធជីវសាស្ត្ររបស់ប្រទេសចិនបាននិយាយថាការបែកធ្លាយនៃវីរុស Novel Corona ឲ្យចម្លងមនុស្សស្ទើរមួយផែនដីគឺអាចមានប្រភពចេញពីមន្ទីរពិសោធន៍កម្មវិធីអាវុធជីវសាស្ត្រសម្រាប់សង្គ្រាមប្រទេសចិនលោកថាការសិក្សាស្រាវជ្រាវលើមេរោគជីវសាស្ត្រប្រហែលអាចជាប់ទាក់ទងទៅនឹងការសិក្សានិងអភិវឌ្ឍសម្រាប់អាវុធជីវសាស្ត្រសម្រាប់ប្រទេសចិនតាមរយៈការឆ្លើយតបតាមសារអេឡិចត្រូនិកជាមួយអ្នកសារព័ត៌មានលោក Danny Shoham ថាការសិក្សាមេរោគកំណាចនេះគឺអាចសម្រាប់សង្គ្រាមហើយរដ្ឋាភិបាលចិនមានបំណងលាក់លៀមនឹងបញ្ហានេះតែទោះជាមានការចោទយ៉ាងណាក្តីអំពីពាក្យចចាមអារាមខាងលើត្រូវបានចិនទាត់ចោលនិងខឹងសម្បារយ៉ាងខ្លាំងចំពោះការចោទថាខ្លួនជាអ្នកបង្កើតដោយបែកធ្លាយចេញពីមន្ទីរពិសោធន៍មេរោគជីវសាស្ត្រដែលមានមូលដ្ឋាននៅឯទីក្រុងអ៊ូហាន
អ្នកនាំពាក្យស្ថានទូតចិននិងអ្នកជំនាញនៅឯមន្ទីរពិសោធន៍របស់ចិនជាច្រើនរូបគឺបានច្រានចោលនិងបដិសេធចំពោះការចោទប្រកាន់ដោយគ្មានមូលដ្ឋានច្បាស់លាស់ដោយអ្នកជំនាញនៅពីពិសោធន៍របស់ចិនបានអះអាងថាវីរុសនេះគឺកើតចេញពីសត្វប្រជាពីខ្ញុំបាទសេរីវឌ្ឍនៈ The Bridge Time